ូជូណាតបធរនឹងណែគោងចិត្តឡើងនឹងឲ្យរីករាយក្នុងការស្ដាប់បធរនឹងពីព្រោះការស្ដាប់បធរនឹងខុសពីការស្ដាប់ចម្រៀងនឹងស្ដាប់បធរនឹងគឺលៀងចិត្តជំរះចិត្តទូមានចិត្តញោមញោមអើយលឺហ៎មើលលឺអ៊ឺអ៊ឺមកងាត់ឲ្យឈឹងហ្នឹងហើយស្ដាប់ញាតញោមមិនតន់ថាស្ដាប់បធរហ្នឹងគឺការលៀងចិត្តគឺលៀងជំរះចិត្តសម្អាតចិត្តហើយនឹងទូមានចិត្តហេតុចិត្តយើងហ្នឹងជីវិតយើងហ្នឹងវាមានសេចក្តីសៅម៉ងនៅពេលខ្លះវាសៅម៉ងមែនទេញាតញោមសៅម៉ងហ្នឹងពេលខ្លះមានន័យថាសគីសគឺអីចឹងណាកពុលមុខអីចឹងទៅតាមស្រួលប្រៅឡើយអាហ្នឹងដែលចិត្តដែលមិនល្អហ្នឹងវាសៅម៉ងហ្នឹងហើយបានជាយើងចាំបាច់ត្រូវតែលៀងជំរះចិត្តនោះលៀងជំរះចិត្តហ្នឹងចិត្តហ្នឹងវាមិនស្អាតប្រឡាក់ដោយអីចិត្តហ្នឹងចិត្តរបស់យើងហ្នឹងប្រឡាក់ទៅដោយលោភៈប្រឡាក់ទៅដោយទោសៈប្រឡាក់ទៅដោយមោហៈច្រើនពេកវាធ្វើឲ្យយើងនឹងឯងមូម៉ងវាធ្វើឲ្យយើងនឹងឯងមូម៉ៅវាធ្វើឲ្យយើងនឹងឯងល្ងឹតឈឹងណាញាតិញោមណោណោពីរដងមើលបើកែមិនអឺមិនអើហ្នឹងហើយណាកាលពីមុនម៉ែឪវាឪវាផ្អែមណាផ្អែមដូចតារីករាយណាស់មានសេចក្តីសុខណាស់ហើយដល់ពេលលោភៈទោសៈមោហៈហ្នឹងវាចូលព្រឹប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 វាដូចឪវាទៅណាបាត់ហើយផ្អែមផ្អែមហ្នឹងវាទៅជាចេញកាចាស់ចេញកំមុំឯណាណោះនឹងសពគ្រប់ទាំងអស់ហ្នឹងឯងចេញមីចេញកាទៀវអស់ហ្នឹងហើយបើតែលោភៈទោសៈនិងមោហៈហ្នឹងវាចូលមកទន្ទ្រាននៅក្នុងសន្តាននៃចិត្តរបស់យើងនឹងឯងហ្នឹងហើយហើយពេលដែលលោភៈទោសៈមោហៈហ្នឹងមិនមាននៅក្នុងសន្តាននៃចិត្តហ្នឹងម្នាក់ម្នាក់មុខញឹមមុខញញឹមមុខរីករាយស្រស់ថ្លានឹងគួរជាទីគួរជាទីមនោរម្យគួរជាទីរាប់អានគួរជាទីរាក់ទាក់គួរជាទីស្រឡាញ់ហើយក្រណ្ណខ្មោចលោភៈទោសៈនិងមោហៈចូលមកក្នុងចិត្តនឹងព្រឹបព្រឹបបើមុខកញ្ញេកញ្ញើញោមមុខកញ្ញេកញ្ញើមនុស្សប្រុសឬក៏មនុស្សស្រីក្មេងឬក៏ចាស់អីទេកាលណាបើមុខកញ្ញេកញ្ញើក៏គ្មានណាគេស្រឡាញ់គ្មានណាគេចូលចិត្តគ្មានណាគេប៉ែតតៃមិនចឹងខ្ញុំណាមិនមានណាគេចង់រាប់អានទេហើយមនុស្សដែលកញ្ញេកញ្ញើនោះគឺបញ្ជាក់ថាគាត់កំពុងតែក្រៀមក្រំហើយខាងក្នុងហ្នឹងញោមកំពុងតែក្រៀមក្រំកំពុងតែកើតទុកកំពុងតែក្រេកក្រោដោយកក់ក្រោអញ្ចឹងកំពុងតែខ្វះអីមួយហើយកំពុងតែក្តៅក្រហាយហើយចឹងបានថាការស្ដាប់ពធទេសនានឹងវាធ្វើឲ្យយើងតិចចិត្តញាតញោមហើយជីវិតរបស់យើងនេះមិនថាជីវិតរបស់ញោមមិនថាជីវិតរបស់អាត្មាទេ
ហ្នឹងហើយជីវិតហ្នឹងវាមិនមានជើងដើរអីទេប៉ុន្តែដូចមានជើងដើរចឹងដែរជីវិតយើងហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំមិនចឹងណាញោមណាដូចមានជើងដើរចឹងជីវិតហ្នឹងដើរតើដើរឡើងសក់សអស់ហើយហ្នឹងហ่ะហ្នឹងហើយដើរជីវិតរបស់យើងហ្នឹងឯងហ្នឹងហ่ะហើយជីវិតដែលដើរទៅហ្នឹងតែងតែមានឧបសគ្គតែងតែមាននៅសេចក្តីទុក្ខតែងតែមាននៅអ្វីដែលរារាំងយើងជានិច្ចមិនដែលអត់មានឧបសគ្គទេជីវិតរបស់យើងហ្នឹងអាហ្នឹងសេចក្តីទុក្ខហ្នឹងតែងមានសេចក្តីទុក្ខហ្នឹងតែងមាននឹងដូចជារឿងដូចជារឿងវិនាសអញ្ចឹងបាត់បង់របស់របរអីចឹងទៅខូចខាតអីហ្នឹងវាតែងតែមានហើយញញឹមបាត់បង់របស់របរអីសុបាយចិត្តឬកើតទុក្ខហ្នឹងហើយហ្នឹងហើយហើយអ្នកអ្នកអត់ហៅមាត់ហ្នឹងសិតសុបាយចិត្តទេហ្នឹងបាត់របស់របរបាត់ខ្សែកអីហ្នឹងសុបាយចិត្តហើយយ៉ាងហ្នឹងហើយមិនសុបាយចិត្តទេប្រកបជាកើតទុក្ខហ្នឹងហើយជីវិតហ្នឹងឯងគឺជាទុក្ខហើយញាតិញោមជីវិតនឹងជាទុកឧទាហរណ៍តបាត់ខ្សែកមកខ្សែមកតម្លឹងចឹងទៅច្រើនទេមកតម្លឹងច្រើនទេច្រើនមិនតិចទេអើ100រៀលមិនបាច់ខ្វល់អីទេបើតែនេះមកតម្លឹងហើយមិនដឹងជាបាត់ទៅណាទៅណីប្រកបជាការទុកហើយអញ្ចឹងញោមណាហ្នឹងអាម៉េចបានជាការទុកញាតិញោមមកពីអីមកអំពីបាត់ឬក៏មកអំពីស្រឡាញ់អាហ្នឹងហើយហ្នឹងហើយដែលសិក្សាអំពីចេកដីទុកហ្នឹងវាចេញពីកន្លែងណាមកដីទុកវាចេញពីកន្លែងណាមកមកពីបាត់ខ្សែកឬក៏មកពីស្រឡាញ់មកពីស្រឡាញ់ហ្នឹងហើយចុះបើដល់លុយ100អីបាត់ដែរមិនក៏មិនកើតទុកអាហ្នឹងស្រឡាញ់ដែរទៅស្រឡាញ់តិចមែនញាតិញោមណាអើតិចពេក100រៀលបាត់ទៅវាមិនអីទេអាហ្នឹងឲ្យយើងវាអត់មានជាប់ជំពាក់នឹងអា100រៀលហ្នឹងបើតែមកជាប់ជំពាក់នឹងអាមកតលឹងណែឃើញទេដូច្នេះគឺសេចក្តីទុកហ្នឹងវាកើតឡើងពីសេចក្តីស្រឡាញ់ហ្នឹងអញ្ចឹងណាញោមហ្នឹងឲ្យដូចកូនគេអីណាយណីនោះទេជីម៉ូតូឆាបវាវវាយទៅវាទៅជុលគល់ថ្នោតឧទាហរណ៍ទេទៅជុលគល់ថ្នោតងោងពីក្បែរយើងនឹងទៅណាយើងមានការຕົកយំយែកដែរយើងហ្នឹងអត់ຕົកអត់យំយែកទេចុះសាក់កូនញាតញោមមើលមើលបំយំយកមកពីអីមកពីស្រឡាញ់ហេញាតញោមហ្នឹងសេចក្តីຕົកហ្នឹងគឺកើតឡើងអំពីសេចក្តីស្រឡាញ់ហ្នឹងស្រឡាញ់ហ្នឹងមកស្ជុំទេអាត្មាថែមពាក្យសម្ដីរបស់ក្មេងៗតាម Facebook គេថាងុំងុំនោះណាស្រឡាញ់ហ្នឹងវាមកស្ជុំទេប៉ុន្តែងុំងុំហ្នឹងវាជាប់នៅក្នុងសេចក្តីស្រឡាញ់ហ្នឹងឯងវាមានស្អីមួយយ៉ាងទៀតនៅក្នុងសេចក្តីស្រឡាញ់ហ្នឹងឯងគឺការជាប់ជំពាក់ដ៏ស្អិតបើន័យទៅវាលាយឡំទៅដោយគ្រឿងស្អិតនឹងច្រើនមានតណ្ហាជាដើមហ្នឹងនៅក្នុងសេចក្តីស្រឡាញ់ហ្នឹងវាធ្វើឲ្យយើងទួញយំយំសោកអីចឹងមិនចឹងទេញោមណាចឹងសេចក្តីទុករបស់យើងនឹងឯងវាកើតឡើងពីសេចក្តីស្រឡាញ់អញ្ចឹងយើងដកសេចក្តីស្រឡាញ់បន្តិចបន្តិចទៅមិនមែនឲ្យស្អប់ទេមានន័យថាដកកំឲ្យចិត្តនឹងវាស្អិតខ្លាំងពេកណោះញោមនេះស្ដាប់ឲ្យតន់ស្ដាប់មិនតន់នឹងអាចថាលោកនឹងមិនឲ្យមានសេចក្តីស្រឡាញ់គឺ
ឲ្យយើងដកបន្តិចមកកុំឲ្យវាជាប់ស្អិតនឹងឯងខ្លាំងពេកជាមួយគ្នានឹងសេចក្តីស្រឡាញ់នឹងអានឹងពីព្រោះវាការຕົកដោយព្រះអង្គសំដែងអំពីពេមតោជាយតិសោកោពេមតោជាយតិបយ៉ាងពេមតោវពមត្តសៈណដ្ឋិសោកោកតោបយ៉ាងហ្នឹងអាហ្នឹងគឺវាកើតឡើងអំពីសេចក្តីស្រឡាញ់នឹងឯងនឹងសេចក្តីខ្សឹបខ្សួលក្តីសេចក្តីអួលអាក់ក្តីហ្នឹងគឺកើតឡើងអំពីសេចក្តីស្រឡាញ់នឹងឯងកាលណាបើមិនមានសេចក្តីស្រឡាញ់ហើយសេចក្តីទុកហ្នឹងគឺវាមិនមានមិនកើតឡើងដែរអញ្ចឹងយើងដកសេចក្តីទុកញាតិញោមខ្លះមានសេចក្តីទុករឿងកូនអីចឹងទៅដល់ពេលស្រឡាញ់កូនពេកទៅហួងហែងកូនពេកចឹងទៅអាហ្នឹងហើយដល់ពេលកូនហ្នឹងវាមិនដូចចិត្តកូនហ្នឹងវាមិនដូចប្រាថ្នាកូនហ្នឹងវាមិនដូចបំណងមិនកើតទុកញាតិញោមណោះចាំកូនថ្នាក់ថ្នមណាម៉ែឪចាំកូនថ្នមតែមែនទេអាត្មាលួចមើលញាតិញោមដែលគាត់មានកូនតូចតូចណាថ្នមកូនបោះអែលកូនមិនឲ្យមានម៉ងមិនឲ្យមានឆ្កោងទេតាំងពីការបរិភោគអាហារមិនយ៉ាងណាញោមណោះនឹងគឺសេចក្តីស្រឡាញ់កូនហើយសេចក្តីប្រាថ្នាថាពេលដែលអាត្មាឯងចាស់ទៅនឹងបានកូនស្រឡាញ់អញ្ចឹងមិនដឹងថាមានសេចក្តីសុខបណ្ណាទេបានយ៉ាងណញោមណោហើយដល់ពេលមែនតែនជាក់ស្ដែងវាទៅជាផ្ទុយស្រឡះណោះវាផ្ទុយស្រឡះត្រង់ឲ្យថាឯងសង្ឃឹមតែចាស់ទៅនឹងបានកូនគេថ្នមគេថ្នាក់គេថ្នមចិត្តអីចឹងទៅឥឡូវកូនគេគំរោះគេគំរើយឲ្យគេបិឆិចឲ្យហ្នឹងញោមអើយដល់ពេលអញ្ចឹងទៅវាមិនកើតទុកឲ្យញាតិញោមណោះមិនកើតទុកហ៎ហ្នឹងហើយកើតទុកឲ្យព្រោះខុសបំណងមិនចឹងហ៎ហើយខុសបំណងហ្នឹងមកអំពីអីមកអំពីសេចក្តីប្រាថ្នាហ្នឹងឃើញហ៎យើងមានសង្ឃឹមខ្លាំងដល់ពេលអស់សង្ឃឹមក៏ខ្លាំងដែរញោមសង្ឃឹមនឹងអ្វីណាអស់សង្ឃឹមនឹងអ្វីហ្នឹងហ្នឹងហ៎បើសង្ឃឹមនៅអ្វីណាហើយអ្វីហ្នឹងវាមានសង្ឃឹមដូចបំណងវាបានដូចបំណងអត់អីទេអានឹងអត់អីទេវាទៅជារីករាយវាទៅជាផ្អែមត្រជាក់ស្រេតណាញោមណោះវាដូចបំណងហើយដល់ពេលខុសបំណងមានអីមានអីមានអំពេបំពបនឹងឯងបំពបបែបដូចកែបគោជន់ទៅរលោកអង្គហើយព្រះអង្គកំសត់ណាស់ខ្ញុំនឹងហោនឹងខំថែខំធួនខំស្រឡាញ់ខំថ្នមខំថ្នាក់ឥឡូវគ្មានបានអីទេអស់ហើយលុយកាក់រៀនសូត្រអីហ្នឹងក៏នឹងឲ្យកូនបានរៀនបានសូត្រអីប្តីប្រពន្ធកូនចៅផ្ទះទ្រព្យសម្បត្តិអីចែកអស់ឥឡូវចប់ហើយឃើញទេអាហ្នឹងចាប់ដើមមកបបបែបដូចកែបគូជាន់ណាញោមតរលោកហ្នឹងហើយដល់ទីបាត់បងដល់ទីសេចក្តីຕົកកើតឡើងគ្មាននឹកវិណាទេនឹកតែលោកហ្នឹងយាយនោះនឹកតែលោកហ្នឹងឯងមិនតាន់មានសេចក្តីទុកហ្នឹងមិននឹកលោកទេមិននឹកទេវើយមានសេចក្តីសក់អីកើតឡើងល្មមអីហ្នឹងដល់ផ្លូវចូលវត្តប្រាំងមិនស៊ីហងដាមីគីធាកៃថាចូលវត្តសំពៅមាសហ្នឹងដូចមិនសូវមានតម្លៃឯអេអនហ្នឹងដូចសុបាយជាងរួចទៅបាត់ហួសវត្តសពើមាន
ហ្នឹងហូវត្តសំពៅមាសបាត់ទៅហ្នឹងហ្នឹងដែលថាវាមិនតាន់អីនោះណាវាមិនតាន់អីហ្នឹងទៅហូមកហូអីដល់ពេលអីយាយវិនិតអើយនិតនិតលោកណាស់វើជាពិសេសឡុងសុភាពហ្នឹងនិតលោកណាស់បានណែបាយនឹងមកស្រាក់ទាំងទៅយកទៅប្រគេនលោកអើយព្រះអង្គហើយព្រះអង្គខ្ញុំកណាស្ដាប់រាល់តែថ្ងៃតាំងពីពិបាកចិត្តមកស្ដាប់ធម៌ព្រះអង្គរាល់តែថ្ងៃនឹងឯងតែជ្រះថ្លាអើយជ្រះឡើងកម្មតនពិបាកចិត្តនឹងដូចមិននឹកសោះនេះនឹងឥឡូវនឹងចាប់ដើមពិបាកចិត្តមកថានឹកព្រះអង្គអើយនឹកស្ដាប់ទៅព្រះទៅព្រះទៅនឹងហើយព្រោះទៅព្រោះទៅនឹងហើយពេលដែលមានសេចក្តីຕົកនឹងទៅយើងមនុស្សដែលច្រើនគឺអញ្ចឹងសំបីតែប្រពុតក៏ព្រះអង្គសំដែងមនុស្សដែលច្រើននឹងតើតែមានសេចក្តីຕົកនឹងទៅបំពេញសេចក្តីល្អបាននឹងទៅចេះធ្វើបន់ទៅចេះធ្វើទានទៅចេះរក្សាសិលហើយបើថាការជារាការជាធិអីមិនតន់ចូលមកដល់នឹងទេការប្រាត់ប្រាស់ការខូចចិត្តនឹងមិនតន់កើតមានទេអានឹងដូចមិនសូវទេមិនសូវទេមកថ្ងៃមុនទៅទេសនានៅកំពង់សោមទៅទេសនៅកំពង់សោមនឹងចាប់ពីទេសមកក៏អង្គុយទៅជែកគ្នាដោយភាពរីករាយក្រោយពីស្ដាប់ធម៌ទៅថឹងព្រោះហើយព្រោះណាស់ស្ដាប់ពធគុណម្ចាស់ហើយព្រោះអញ្ចឹងហ្នឹងណានឹងព្រោះក៏ទៅចែកគ្នាចុះឡើងក៏ម្នាក់នោះគាត់និយាយដល់គាត់ដឹងពីមុនមកខ្លាំងណាស់មិនខ្សោយទេណាការដែលប្តីគាត់ស្លាប់នឹងក៏យំសោកចឹងទៅចឹងចាប់តាំងពីប្តីស្លាប់ហើយដូចចេះស្ដាប់ធម៌ញោមចេះស្ដាប់ធម៌ចេះធ្វើបន់អញ្ចឹងតែសោករាប់ខែគាត់ណាទួញសោកហ្នឹងចេះស្ដាប់ធម៌គុណចាស់ហ្នឹងមើលតាំងពីប្តីស្លាប់មកចេះស្ដាប់ធម៌មកថាអរគុណប្តីស្លាប់ទៅអញ្ចឹងអាត្មានិយាយលេងហ្នឹងខ្ញុំណានិយាយលេងមួយគាត់ទៅវិញទៅបើសិនថាតសាតតាំងពីប្តីស្លាប់មកចេះស្ដាប់ធម៌អញ្ចឹងអរគុណប្តីស្លាប់ហើយអញ្ចឹងហ្នឹងណាបើកុំតែប្តីស្លាប់មិនចេះស្លាប់ធម៌ទេណានៅតែទៅហួសមកហួសទៅហួសមកហួសអញ្ចឹងរហូតអញ្ចឹងទៅក៏ណានឹងអាត្មាក្រំតែលើកឡើងដើម្បីឲ្យញោមរីករាយជាមួយគ្នានឹងការបំពេញសេចក្តីល្អហ្នឹងការស្ដាប់ពធហ្នឹងវាធ្វើឲ្យយើងទូមានចិត្តហ្នឹងពេលខ្លះយើងក៏បីបថយកម្លាំងចិត្តហ្នឹងក៏បីបថយមិនត្រូវបន្ថែមទេដោយលោភលួនខ្លាំងពេកអញ្ចឹងមិនត្រូវបន្ថែមទេពីព្រោះសេចក្តីលោភរបស់អាត្មាលើខាងដើមមកហើយថាយើងដែលកើតទុកដើមហេតុមកពីលោភដោយអាត្មាថាបាត់ខ្សែកហ្នឹងមកពីបាត់ខ្សែកឬក៏មកពីយើងលោភលន់សេចក្តីទុកក្នុងចិត្តហ្នឹងពិបាកចិត្តហ្នឹងមិនមែនមកពីបាត់ទេមកពីយើងលោភលន់នៅក្នុងចិត្តមកពីលោភៈជាប់ជំពាក់នឹងខ្សែកហ្នឹងអញ្ចឹងណាញោមណោះហ្នឹងហើយអញ្ចឹងចំណុចខ្លះដែលយើងត្រូវបន្ថយគឺលោភៈចិត្តហ្នឹងគឺត្រូវបន្ថយមិនត្រូវបន្ថែមទេជាធម្មតាពុទ្ធព្រះអង្គសម្ដែងថាសេចក្តីលោភហ្នឹងគឺដូចភ្លើងអញ្ចឹងញោមដូចភ្លើងឆេះអស់អញ្ចឹងណាអាហ្នឹងដើម្បីឲ្យភ្លើងហ្នឹងវារលត់យើងមិនមែនថែមអស់ទេណាញោមណោះអាហ្នឹងមានតែបន្ថយអស់ហើយយកទឹកមកលួតវាហ្នឹងហើយ
យ៉ាងណាមិញញាតិញោមដែលមានសេចក្តីលោភលន់ហ្នឹងគឺសេចក្តីទុកហ្នឹងវានឹងកើតឡើងហើយភ្លើងគឺទុកហ្នឹងនឹងកើតឡើងហើយកើតចេញអំពីសេចក្តីលោភលន់ហ្នឹងឯងមិនមែនយើងបន្ថែមទេវាមិនចេះគ្រប់ទេអ្នកលក់អ្នកដូរអីហ្នឹងមួយថ្ងៃ70ដុល្លារចំណេញ70ដុល្លារអអើយអលក់ទៅទូទាត់ទៅចំណេញ70ដុល្លារហ្នឹងហើយសពស្អែកទៀតសពចំណេញ80ដុល្លារញាតិញោមមើលអអទេចំណេញលើមុនទៀតអទៀតឃើញអទៀតអត់គ្រប់ថាម្សាមិញទៅ70វាអឥឡូវថ្ងៃហ្នឹងចំណេញរហូតដល់80អទៀតហើយដល់ពេលស្អែកមួយទៀតមកចំណេញ100ដុល្លារទៀតអទេអទៀតមើលអទៀតអត់គ្រប់ទៀតមើលអទៀតហើយខាន់ស្អែកទៀតចំណេញ200ដុល្លារអទេអទៀតហ្នឹងហើយឃើញទេអញ្ចឹងវាអត់ចេះគ្រប់វាអត់ចេះក្រាន់ទេចេះគ្រប់អត់ចេះក្រាន់ទេហ្នឹងហើយអញ្ចឹងពេលខ្លះហ្នឹងឯងយើងត្រូវតែបន្ថយវាមកហើយចុះធ្លាប់ឲ្យចំណេញ100ធ្លាប់ឲ្យចំណេញមួយថ្ងៃ200ហើយដល់ពេលក្រោយមកចំណេញតែ10ដុល្លារអទេធ្លាក់ឡើងក្រឹបហ្មងធ្លាប់តែ100ហើយសពតែថ្ងៃហ្នឹងចំណេញតែ10ដុល្លារអទេអាមិនបានអត់បើចំណេញ10ដុល្លារហើយហ្នឹងហើយវាអត់ខាតចឹងឯងតែអត់ខាតតែថាវាខាតទៅចាំយើងខាតទុកហើយឥឡូវចំណេញតែ10ដុល្លារក៏យើងនៃការទុកដែរឃើញទេអាហ្នឹងមកពីអីទៀតមកអំពីយើងនឹងឯងមិនតន់បន្ថយមិនតន់បន្ថយសំបីតែចំណេញហើយក៏នៅតែការទុកយើងគិតមើលអាហ្នឹងវាអស្ចារប្រពន្ធណាដែលលោភៈចិត្តដែលតែងតែនាំសេចក្តីទុកមកឲ្យយើងហ្នឹងញោមញោមអើយយល់ដែរហ្នឹងយល់អាត្មាទេដែរហ្នឹងអាហ្នឹងក៏វាមានមកចំណុចមកច្រកថាខាតទៅចោះវាកើតទុកអាហ្នឹងវាមិនអីទេវាសំតកើតទុកហើយហើយចូលបើចំណេញហើយ10ដុល្លារដែរមិនទៅជាកើតទុកអាហ្នឹងឲ្យពិចារណារឿងលោភៈចិត្តហ្នឹងវាមិនព្រមអញ្ចឹងមកពីអីមកមិនព្រមមិនអញ្ចឹងណាញោមណោះវាមិនព្រមទៅបើយើងចេះព្រមនឹង10ដុល្លារហ្នឹងប្រកបជាសុបាយចិត្តដែរប្រកបជាសម្រាកសម្រាមនឹងឯងជាសុខអញ្ចឹងជីវិតនឹងឯងគឺត្រូវតែបថយបើញាតញោមមិនជឿទេចាំចាស់ទៅបានដឹងហ្នឹងហើយចាំដល់ប្រហែលញោមបាសិកាអីចឹងទៅបានដឹងហើយបានរៀងដឹងបន្តិចថាអាការបថយពធូរមកបន្តិចហ្នឹងវាមានសេចក្តីសុខច្រើនហើយកាលណាបើយើងចេះតែតម្លើងសេចក្តីលោភលន់ខ្លាំងទៅវាចេះតែតឹងទៅវាចេះតែតឹងទៅចេះតែតឹងទៅតឹងរហូតដល់ដេកលែងលក់មកយប់12ម៉ោងហ្នឹងដេកលែងលក់តែហ្មងហ្នឹងហើយវាគិតពេកវាប្រឹងពេកវាខ្វល់ខ្វាយពេកដេកលែងលក់ហ่ะហើយកាលណាបើដេកលែងលក់ហើយមានសេចក្តីសុខទេជីវិតហ្នឹងមានសេចក្តីសុខទេបានចំណេញ200ដុល្លារហើយហ្នឹងដេកអត់លក់ហ្នឹងសុខទេអត់ទេ200ដុល្លារហ្នឹងគឺថាសន្សំចាំទៅយកទៅឲ្យពេបហ្នឹងឯង200ដុល្លារហ្នឹងតែយើងបាន10ដុល្លារចំណេញ10ដុល្លារតែយើងដេកលក់ដេកនៅជាសក់ដេកលក់ម៉ោង9ដេកលក់ខេម៉ោង5ម៉ោង6ញាក់ឡើងងូតទឹកស្អាតបាទរស់ស៊ីទៀតក៏យាយញាតិញោមសុខភាពល្អក្នុងចិត្តល្អអារម្មណ៍ល្អជីវិតយើងមានសេចក្តីសុខហើយហើយចុះបើយើងដេកលើកំណោដុល្លារយើងដេកលើកំណោទ្រព្យតែយើងដេកអត់លក់ភ្នែកហ្នឹងដូចគេយកឈើចាក់ថ្មិញមកទល់ភ្នែកអញ្ចឹងញាតិញោម
ញើវិញមានអារម្មណ៍ដូចអាត្មានិយាយចឹងដែរធ្លាប់មានដែរតែធ្លាប់ហើយអាត្មាក៏ធ្លាប់ដែរមានធ្លាប់តែញាតញោមទេលោកទេសហ្នឹងក៏ធ្លាប់ដែរណាពេលមិនដឹងថាថ្ងៃខ្លះហ្នឹងសត្វតែសឹងអត់លក់ថ្ងៃកន្លះខែមុនទៅទេសអាត្មាទៅទេសកំពុងសោមញឹកណាពូអ្នកកំពុងសោមដូចជាប់ស្នែណាញោមគេថាឡងសភាពទេសព្រោះអញ្ចឹងគេចិត្តតែមុនទៅមើល300គីឡូចេះមុនទៅអាត្មាចេះទៅដែរទៅថ្ងៃណាថ្ងៃណីមកហើយសឹងយប់ទៅទៀតហ៎យប់មួយនោះសឹងអត់លក់មកយប់ទល់ភ្លឺហើយថាងុយសឹងអើយងុយសឹងមិនដឹងថាវាកើតអីទ្រាំទៅរៀលទៅរៀលមករៀលទៅរៀលមកអាមិចបានជាដេកមិនលក់អញ្ចឹងមកយប់ទល់ភ្លឺអាដល់ម៉ោងឆានទៅហើយទេអត់លក់ទេឆានថ្ងៃត្រង់ហើយនឹកឃើញស្ងំសឹងឲ្យវាលក់ឲ្យវាស្រួលខ្លួនសឹងមិនលក់ទៀតឃើញទេដល់ហើយបាននឹកឃើញតាអោទោះបីជាទៅដល់សមុទ្រឆានសិតតក្តាមឆានសិតតបង្កងសិតតមឹកអាំងវាឆ្ងាញ់មែនប៉ុន្តែដេកមិនលក់ដូចគ្មានសេចក្តីសុខសោះឃើញហ្នឹងបានវាលើកឡើងមកឲ្យជាធម៌ទេសនាឲ្យញាតញោមបានគិតពិចារណាថាបើសិនជាយើងមានតែទ្រព្យទេតែយើងខ្វះគុណធម៌សុខភាពទ្រព្យនៅក្នុងចិត្តទេនោះយើងដេកមិនលក់ជីវិតយើងក៏គ្មានន័យឡើយណាញោមណោះมันមានន័យនៅត្រង់ឯថាយើងវាមិនមានសេចក្តីសុខជាមួយនឹងការប្រើប្រាស់ទ្រព្យហ្នឹងណាហើយបើយើងមានសេចក្តីសុខជាមួយនឹងការប្រើប្រាស់ទ្រព្យអាហ្នឹងបានវាមានន័យមិនអញ្ចឹងណាញោមណោះហើយបើមានទ្រព្យហើយវាអត់មានសេចក្តីសុខជាមួយនឹងទ្រព្យជីវិតនឹងមានន័យអីទៅយល់ទេយល់ទេញាតញោមហ្នឹងហើយអានឹងឲ្យយើងពិចារណាតើយើងចេះធ្វើចិត្តយើងនឹងឯងយ៉ាងណាឲ្យជាចិត្តដែលមានគុណធម៌ឲ្យរីករាយជាមួយនឹងទ្រព្យរីករាយជាមួយនឹងអ្វីដែលខ្លួនឯងនឹងមានអានឹងឲ្យយើងរីករាយនឹងបានជីវិតរបស់យើងនឹងឯងមានន័យមានខ្លឹមសារណាញោមណោអនុមោទនាយល់ហើយណាយល់ចប់ហើយនឹងទេទៅអីយល់ហើយហ្នឹងហើយអាត្មាបញ្ញាប់ទេសពីកន្លែងទៀតនោះហ្នឹងហើយអឺមិនតិចទៀតចាស់ស្ដាប់ទេញាតញោមស្ដាប់ទេដោយសារចង់ចូលប៉ុននេះនេះចង់ចូលរួមប៉ុនហ្នឹងឲ្យសេចក្តីនៅក្នុងប៉ុនហ្នឹងតិចចឹងទៅប៉ុនបច្ច័យ4ចម្រើនបជនហើយនឹងពិស្ដាហ្នឹងហើយពិស្ដាប៉ុនដែលយើងធ្វើតាប៉ុនបច្ច័យ4ហ្នឹងជាពិធីជាពិធីដែលយើងធ្វើឡើងឲ្យទៅជាពិធីនឹងឲ្យល្អមើលអញ្ចឹងញាតិញោមណាកូនចៅដែលធ្វើបុណ្យបច្ច័យ4ជូនម្ដាយជូនឪពុកដែលកំពុងមានជីវិតរស់នៅអញ្ចឹងញាតិញោមទាំងអស់គ្នាសេចក្ដីពិចារណាមើលមើលជាអំពើល្អឬក៏អំពើអាក្រក់សម្រាប់កូនដែលធ្វើជាមួយម្ដាយរហូតដល់បង្កើតជាពិធីថាបច្ច័យ4ជូនម្ដាយជូនឪពុកនឹងល្អទេល្អល្អណាស់ហើយម្ដាយឪពុកគេធ្វើអញ្ចឹងគេបណិគេបណាក់អញ្ចឹងយើងគិតមិនសប្បាយចិត្តទេម្ដាយឪពុកនឹងបាយចិត្តណាហើយសំណាស់សំនឹងពពុតព្រះអង្គសម្ដែងថាជាទេវតារបស់កូនម្ដាយឪពុកនឹងជាទេវតារបស់កូនជាគ្រូរបស់កូនជាព្រះព្រំរបស់កូនជាអាហុណៃយបុគ្គលស្មើព្រះអរហន្តរហូតដល់ហៅថាព្រះអរហន្តរបស់កូនញោមញោមអើយនឹងវាសំធ្វើអញ្ចឹងហើយមិនមែនយើងធ្វើនឹងធ្វើមួយថ្ងៃអញ្ចឹងទេណា
មួយថ្ងៃនឹងជាពិធីដើម្បីយើងធ្វើដើម្បីថាជាតិនិមិត្តរូបឲ្យវាដិតដាមនៅក្នុងចិត្តយើងដែលជាកូននឹងគឺគប្បីគោរពមាតាបិតាដូចជាពិធីបងថ្ងៃនឹងអញ្ចឹងណាញោមញោមអើយនឹងគឺថាឲ្យគោរពដូចថ្ងៃនឹងអញ្ចឹងណាយើងគិតមើលមើលការដែលមកដែកមកដាយឪពុកចាំយើងកាលយើងនៅតូចគាត់មិនមែនចាំមួយថ្ងៃទេណាញាតិញោមណាមិនមែនងូតទឹកឲ្យមួយថ្ងៃទេមិនមែនថែរក្សាអាហារនឹងឯងពិនិត្យវិច័យតាមមួយថ្ងៃនឹងទេណាគាត់ចិញ្ចឹមយើងយកចិត្តទុកដាក់រហូតទៅដល់យើងធំរហូតទៅដល់កំឡោះកំមុំក៏នៅតែតាមពិនិត្យមើលយើងញោមញោមអើយហើយនិយាយប៉ុណ្ណឹងមែនញាតិញោមមិនយល់ទេព្រោះញាតិញោមមានកូនមានចៅនឹងយល់ហ่ะតែមិនទាន់សូវយល់តែមិនទាន់មានកូនចៅទេនៅក្មេងក្មេងទេមិនទាន់យល់ម្ដាយឪពុកចិញ្ចឹមកូនរក្សាកូនថ្នមកូននឹងក្រៃលែងណាស់ចឹងឥឡូវគាត់ចាស់ហើយយើងធំហើយយើងមានសមត្ថភាពយើងមានមុខរបរយើងមានលុយកាក់រោស៊ីយើងមានលុយមានកាក់អីតណៈបនស័កមុខមាត់អីនឹងមិនមែនយើងក្រំដើរទេម្ដាយឪពុកអ្នកឲ្យយើងណាញោមឋានៈបនស័កកិត្តិយសគេឈ្មោះនឹងម្ដាយឪពុកជាអ្នកឲ្យយើងបើគុំតើគាត់ឲ្យយើងបានទៅសាលាប្របេះប្របោចឲ្យយើងបានរៀនបានសូត្រស្មានតែយើងបានអុកញ៉ាស្មានតែយើងបានកងសីស្មានតែយើងនឹងឯងឯងឥដំលោកជំទាវទៅកើតណាញាតិញោមណោះនឹងឲ្យគុំមកថាយើងក្រំដើរនោះនៅតែម៉ែអ្នកបកគលឲ្យដដែលទេអ្វីដែលយើងមានហ្នឹងមិនអញ្ចឹងហ៎ហ្នឹងហើយឧបការៈពីដើមមកទេបានតែយើងបានមកប៉ុណ្ណេះបើម៉ែមិនជំរុញពីមុនមកទេយើងមិនបានប៉ុណ្ណេះទេអាត្មាឃើញសុភាសិតតាមសាលាមតីបឋមសិក្សាតាមខេត្តខ្លះលោកគ្រូអ្នកគ្រូនាយកសាលាទៅសេសុភាសិតថាមេត្តាបិតានាំកូនឲ្យចូលសាលាឲ្យបានសិក្សារៀនសូត្រដូចជាការសន្សំទ្រព្យទុកឲ្យកូនទៅអនាគតញោមឃើញហ្នឹងញាតិញោមមានន័យទេម្ដាយដែលនាំកូនចៅឲ្យចូលសាលារៀនទុកដូចជាការសន្សំទ្រព្យទុកឲ្យកូនទៅអនាគតឃើញទេអញ្ចឹងយើងដែលមានតណៈបនស័កសពគ្រប់ទាំងអស់នឹងឯងដោយសារតែម្ដាយនាំយើងឲ្យចូលសាលាតាំងពីថ្នាក់ទី1ទីនោះតាំងពីថ្នាក់ទី1រហូតដល់បាក់ឌុបបរិញ្ញាបត្រអនុបណ្ឌិតបណ្ឌិតទៅតាមសម័យកាលដែលម្ដាយអាចធ្វើបានម្ដាយអាចជួយបានឃើញទេអញ្ចឹងគឺបច្ច័យ4ដែលយើងត្រូវធ្វើនឹងអញ្ចឹងឲ្យយើងធ្វើអញ្ចឹងដែលយើងត្រូវកោតក្រែងជាមួយនឹងគាត់យើងត្រូវគោរពគាត់ដើម្បីអីដើម្បីជាការតបស្នងចំពោះគាត់ហើយយើងជាកូនចៅនឹងបានបន់ផងមិនក្រណតតបមិនក្រណតស្នងទេណាយើងដែលជាកូនដែលជាចៅនឹងយើងបានបន់ផងញោមអើយញោមចិត្តចប់ហើយគ្មានអឺគ្មានអើអីសោះហ្នឹងហើយឲ្យវាមានចិត្តរីករាយនឹងកើតឡើងអញ្ចឹងណាហើយសំណាងណាញាតិញោមដែលអាចធ្វើអញ្ចឹងបានអញ្ចឹងគោរពមាតាបិតារាល់ថ្ងៃបានសំណាងញាតិញោមអស់យ៉ាងថាដូចជាខ្ចីទ្រព្យគេហើយបានមានទ្រព្យយកទៅសងគេវិញហ្នឹងវាល្អនៅត្រង់ហ្នឹងកាលណាបើយើងហីសោះអង្គើយជាមួយនឹងម៉ែជាមួយនឹងឪនឹងទេ
អាហ្នឹងប្រកបជាជំពាក់ម៉ែឪហើយអាហ្នឹងគេហៅថាជំពាក់បំណុលម៉ែឪហើយនឹងជាប់ណុលទៅជាតិក្រោយហើយតើអ្នកណាមិនចិញ្ចឹមមិនតបស្នងសងគុណមាតាបិតាជាប់បំណុលជាតិក្រោយជាអ្នកក្រហ្មងញោមអើយមានជាតិក្រោយចង់កើតជាអ្នកមានហើយចង់កើតជាអ្នកក្រអាហ្នឹងញាតិញោមឆ្លើយយកខ្លួនឯងទៅណានឹងកាលណាបើយើងមិនយកចិត្តទុកដាក់ពងើយពងើយនឹងក្មេងក្មេងអីហ្នឹងយើងចេះសប្រាយប្រពន្ធយើងយើងសប្រាយម៉ែយើងផងទៅហ្នឹងហើយកុំចេះតែសប្រាយអូននោះសប្រាយម៉ែយើងផងអានឹងបានខ្សែកខ្សែដៃយើងសប្រាយប្រពន្ធយើងកូនចៅយើងយើងសប្រាយម្ដាយផងទៅជាកដោទិញសម្លៀកបំពាក់ស្អាតបាទកាត់ជូនម្ដាយមិនចាំបាច់ទៅធ្វើពិធីបន់អីទេនឹងជូនអីអីអីចឹងសប្រាយគាត់អីចឹងទៅហាំប៊ឺហ្គឺភីសាខ្លះអីចឹងទៅនឹងឲ្យគាត់ភ្ញាក់រលឹកអីចឹងណាញោមនឹងឲ្យបានសុវ័យចិត្តអើយកូនអញចេះណាស់ណោះមិនបាច់ប្រាប់មិនបាច់អីអីទេក៏ដឹងដែរចឹងទៅយើងចេះសប្រាយចឹងទៅហើយមិនស្មានម៉ែឪនឹងមិនចេះភ្ញាក់ផ្អើលជាមួយសប្រាយយើងហើយបើយើងកូនចៅប្តីប្រពន្ធយើងចេះសប្រាយភ្ញាក់ព្រឺតព្រឺតតែយើងសប្រាយម៉ែឪយើងឲ្យគាត់ភ្ញាក់ឲ្យគាត់សុបាយចិត្តដែរទៅអញ្ចឹងវាបានបន់បានកសលច្រើនឯគ្រួសារយើងនឹងគឺថាមានសភាពតិចរីករាយអញ្ចឹងទៅម្ដាយយើងក៏រីករាយប្តីប្រពន្ធយើងក៏រីករាយដល់ពេលកូនចៅយើងក៏រីករាយអញ្ចឹងទៅនឹងមានសុភមង្គលហើយក្រុមគ្រួសារយើងនឹងណាញាតិញោមណោះនឹងកម្អោយតែសំបីតកូនចៅប្តីប្រពន្ធនឹងឯងជួបគ្នាកាលណានឹងកញ្ញើកញ្ញើកញ្ញែងកញ្ញាងសំដីព្រាវប្រាវផ្អើលគេផ្អើលឯងអញ្ចឹងណាញាតិញោមណាអាហ្នឹងមិនមាននៅសុភមង្គលទេអញ្ចឹងគឺបច្ច័យ4ហ្នឹងយើងមិនមែនធ្វើតែពិធីតែមួយថ្ងៃហ្នឹងទេយើងធ្វើទៅរាល់ថ្ងៃទៅបាយមួយចានហ្នឹងក៏បច្ច័យ1ហ៎សំពត់សំលៀកបំពាក់ឯហ្នឹងក៏បច្ច័យ1ហ៎នឹងណែទិញរបស់របរប្រើប្រាស់អីហ្នឹងក៏បច្ច័យមួយហ่ะមាតាបិតាឈឺណាមានរោគដោយប្រការណាយើងជាបាលគាត់ទិញថ្នាំជូនគាត់ពិសាអីចឹងបច្ច័យមួយទៀតណាញាតិញោមណាអាហ្នឹងយើងធ្វើបានហើយយើងមិនមែនតែតល់ឲ្យធ្វើវិធីអញ្ចឹងបានហើយតែបច្ច័យ4នោះទេហើយដល់ពេលញោមធ្វើអញ្ចឹងបានចម្រើនបជនមាតាបិតាហ្នឹងគឺចម្រើនដោយស្វ័យប្រវត្តិហ្មងម្ដាយដែលចម្រើនបុជនទៅបានអាស្រ័យដែលគាត់សប្បាយចិត្តពេលដែលគាត់សប្បាយចិត្តហ្នឹងចម្រើនបុជនហើយហ្នឹងហើយនៅត្រង់ដែលគាត់នឹងឯងសប្បាយចិត្តណាញាតិញោមណោកូនមេដាបិតាសប្បាយចិត្តនៅលើកូនដែលមានធម៌កតញ្ញូនិងកតវិទីចំពោះមេដាបិតានឹងឯងអញ្ចឹងគឺយើងកុំឃ្លាតកុំឆ្ងាយកុំសោះអង្គើយជាមួយនឹងម៉ែឪនឹងខ្លាំងពេកពីព្រោះអ្នកដែលផ្ដល់អ្វីអ្វីគ្រប់យ៉ាងមកឲ្យយើងទាំងជីវិតយើងហ្នឹងគឺម្ដាយឪពុកយើងហ្នឹងហើយណាណាញោមណោហ្នឹងហើយអើហើយពឹសដាហ្នឹងបើទៅនិយាយច្រើនទៅដល់ម៉ោងខ្មែរពឹសដាហ្នឹងគឺយើងធ្វើពិធីដែរអញ្ចឹងទៅមុនលោកសូធឲ្យវិញអញ្ចឹងទៅនឹងរៀបចំបបោអញ្ចឹងអើយបានលោកសោធវេសោធយូបានបនច្រើនណាបានបនច្រើនណានឹងចង់តែបានបនប៉ុន្តែលោកខ្យល់ចាប់ហ្នឹងអត់គិតទេ
ហ្នឹងហើយខ្លួនឯងហ្នឹងចង់ទៅបានបន់អើយលោកសោតធរវែងណាស់ខ្ញុំបានបន់ច្រើនសោតឯងឡើងអត់ចង្ហាន់លោកហើយចេះតែសាធុសាធុឲ្យស្លាស់ទៅចុះអត់ចង្ហាន់ហើយអាហ្នឹងពឹសដានោះអាហ្នឹងវិធីដែលយើងធ្វើវិធីហ្នឹងច្រើនអញ្ចឹងពេលចប់ពេលចប់ដល់វាកន្លែងខ្លះអំពើចប់ហ្នឹងមិនគ្រប់ទៀតនៅថែមឲ្យឯងនឹង7ដងវិលទៅវិលមកដល់ខ្យល់ចប់ហ្នឹងហើយដល់ពេលប្រកេន40000ហ្នឹងហើយចប់ហើយទៅចាក់សរោងអស់60000ខាត20000ហ្នឹងនិយាយលេងបើនិយាយថាអូហ្នឹងហើយទៅលោកចាស់ចាស់លោកអាចខ្យល់ចាប់ដល់ញោមត្រឡប់ទៅត្រឡប់មកអញ្ចឹងលោកមិនខ្យល់ចាប់ទៀនផងធូបផងហ្នឹងហើយដល់ពេលឆាំឆ្នាំអស់60000ខាត20000ខ្លែងណាស់អាត្មានិយាយលេងញោមកុំប្រកាន់ជាអសោចកុំឲ្យអាត្មានិយាយអញ្ចឹងថាអាត្មាអីមិនម៉ាអីអញ្ចឹងណាហ្នឹងអញ្ចឹងបានថាយើងពឹសដាជាចង់បានបនច្រើនហ្នឹងបានបនច្រើនវាល្អហើយបើគិតពីលោកផងណាហើយបានព្រះអង្គសំដែងធួច្រើនណាគឺសុខខោបញ្ញាសអុជយោការសន្សំបុណ្យជាហេតុនាំមកនៅសេចក្តីសុខនឹងបដោះប្រសិទ្ធត្រីណាធ្វើបុណ្យហ្នឹងកុំធុញជាមួយបុណ្យកុំឆ្អន់ជាមួយបុណ្យនឹងត្រូវរីករាយជាមួយបុណ្យហ្នឹងឯងពីព្រោះយើងបានវ័យសពគ្រប់ទាំងអស់ទៅតាមចិត្តឲ្យរីករាយហ្នឹងគឺជាផលរបស់បុណ្យទាំងអស់ហ្នឹងនឹងបើសិនជាខ្វះបុណ្យហើយដេកសយ៉ាប់ផ្ទះគេទៅនឹងកើតជាមនុស្សគេដែរជនណាថាអីចឹងអានឹងយើងខ្វះបុណ្យណាហើយមិនដឹងទៅស្រែកសុំណាជួយទេឃើញហើយឃើញអ្នកអាណាថាអីមិនគាត់មិនចង់សុខទេបើតែគាត់ខ្វះបុណ្យណាតែបីតែកើតមកវាមិនដូចគ្នាមនុស្ស10នាក់ខុសគ្នាទាំង10នាក់ហ្នឹងដោយសារតែមនុស្ស10នាក់ហ្នឹងវាមានសម្ពេយបុណ្យហ្នឹងផ្សេងផ្សេងគ្នាចឹងបានថាយើងត្រូវបំពេញបុណ្យកុសលអីហ្នឹងទៅជាយាមបុណ្យជាយាមចម្រើនបុណ្យកុសលហ្នឹងទៅតាមអ្វីដែលយើងអាចធ្វើបានហ្នឹងក៏ប្រឹងសុខភាពល្អអាយុយឺនយូរជាមលុបដល់ត្រកាលនៃកូនប្រុសស្រីហើយសូមជូនបុណ្យជូនកុសលនៃកូនប្រុសស្រីទាំងឡាយកូនចៅញាតិមិត្តលោកតាលោកយាយភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមក្នុងពិធីបុណ្យនេះសូមបានចំណែកកងការកុសលសេចក្តីសុខសេចក្តីចម្រើនជាបច្ច័យរួចចាក់ទុកគ្រប់គ្នាណាញាតិញោមណាអនុមោទនីដោយអំណាចនៃការអនុមោទនីកងការកុសលនេះសូមឲ្យញាតិញោមជួបប្រទះនៅពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លាយទៅជាបការៈដល់តីឡាអនុមោទនីទូតាទូតាទូតោអនាតេញោមព្រះ